យើងនៅកន្លែងណាយើងមកដល់ណាហើយសម្រាប់ខ្ញុំខ្ញុំយល់ថាព្រឹកមែនតែគណៈបកសង្ឃវិជ្ជាគេហៅថាជាគណៈបកសម្លេងជាតិនៅក្នុងរដ្ឋសភាដែរប៉ុន្តែគណៈបកសង្ឃវិជ្ជាជាគណៈបកដែលមានសម្លេងជាតិច្រើននៅក្រៅរដ្ឋសភាទាំងអស់គណៈបកសង្ឃវិជ្ជាជាគណៈបកសម្លេងជាតិច្រើនបងប្អូនអូខេពីដើមឡើយកាលពីគណៈបកសង្ឃយ៉ាងទីគណៈបកសិទ្ធិមនុស្សនៅដល់ដៃដល់ដៃជាអ្នកដែលគ្រប់គ្រងគណៈបកយ៉ាងទីចូលបផ្សាចូលតុកាហ្វេពទាវទៅទីណាអត់មានមាត់ទេអ្នកមកសង្ឃមកចូលដោយសារគ្នាគេច្រើនជាបាទឥឡូវនេះនៅតាមហាងកាហ្វេកាទៀវតាមផ្សារតាមភូមិតាមវត្តកន្លែងណាក៏សង្ឃជាតិជាសម្លេងជាច្រើនដែរមែនដែរបងប្អូនជាចង់ឲ្យគណៈបកសង្ឃជាតិជាគណៈបកសម្លេងជាច្រើនទាំងនៅក្នុងសភាទាំងនៅក្នុងរដ្ឋាភិបាលទាំងនៅក្រៅរដ្ឋាភិបាលទាំងនៅក្នុងរាជរដ្ឋាភិបាលកម្ពុជាទាំងមូលបាទបើសិនយើងជាអ្នកទៅនៅក្រៅសភាយើងអត់ត្រូវជាអ្នកក្រៅសភាអត់ត្រូវធ្វើឲ្យបានខាត់ទេមែនហើយមែនពីព្រោះសភាជាអ្នកដឹកនាំសភាជាអ្នកអនុវត្តច្បាប់ជាភាជាអ្នកសម្រាប់អភិការជាតិតើជួយទៅផ្នែកណាខ្លះយកលុយទៅធ្វើអីខ្លះសភាជាអ្នកសម្រាប់ដើម្បីជ្រើសរើសវិទ្យុរដ្ឋបាលជ្រើសរើសសមាជិករដ្ឋបាលអ្នកណាល្អប្រដាក់អ្នកណាអាក្រក់ប្រដកសម្លេងជាច្រើននៅក្រៅមិនបាត់ប៉ុន្តែក្នុងរោងការដែលគេបកការនោះក្នុងរដ្ឋបាលជឿនៅបានតែជាពេកអរណាតែយើងតាមគ្នាប្រកបខ្លួនក៏អត់មួយត្រូវទទួលស្គាល់ហើយយើងពីថ្ងៃនេះក៏មកទៀតឆ្នាំ2017ឆ្នាំ2018ត្រូវតែឲ្យគណៈបកសង្ឃជាតិមានសម្លេងជាច្រើនទាំងនៅក្នុងរដ្ឋសភាទាំងនៅក្រៅរដ្ឋសភាក្នុងហើយត្រូវទទួលស្គាល់បានហើយឡើងមក2017 2018បាននេះឡើយបាន